ធានសហព័ន្ធគុនខ្មែរប្រកាសមិនស្វាគមន៍ក្លាយក៏ដាវលីដូចឡើងសវៀននៅកម្ពុជាឡើយនិងអំពាវនាវឲ្យអ្នកគាំទ្រកុំចាប់អារម្មណ៍បុគ្គលនេះទៀតផងលោកខូឆាយប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរបានប្រកាសមិនស្វាគមន៍ក្លាយក៏ដាវលីដូចឡើងសវៀននៅកម្ពុជាឡើយហើយក៏គ្មានថ្ងៃធ្វើការជាមួយក្លាយក៏លិតវ័យរបស់មីយ៉ាន់ម៉ានេះដែរបន្ទាប់ពីលោកបានមើលឃើញពីទង្វើមិនគប្បីម្ដងជា2ដងស្ទើរតែនាំឲ្យខូចនិងប៉ះពាល់ដល់កម្មវិធីគុនខ្មែរថែមទៀតជាក់ស្ដែងដូចជាការប្រកួតជាមួយព្រំសំណាងកាលពីចុងឆ្នាំ2023និងកម្មវិធីគុនខ្មែរដែលមានវត្តមានស្ដេចប្រដាល់ពិភពលោកមីនីប៉ាគីអៅអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសកាលពីពេលថ្មីថ្មីប្រធានសហព័ន្ធខាងលើបានបញ្ជាក់ថាចំពោះខ្ញុំយើងគ្រប់គ្រងដែលមានកីឡាករបរទេសមកជួយផ្សព្វផ្សាយគុណខ្មែរប៉ុន្តែចំពោះបុគ្គលដាវលីដូចមួយអ្វីដែលខ្ញុំបានឃើញសំណេររបស់គាត់គឺខ្ញុំមិនគ្រប់គ្រងទេដោយសារគាត់សរសេរទី1គាត់ទាមទារលក្ខខណ្ឌទឹកប្រាក់1លានដុល្លារនេះមិនមែនជាការផ្សព្វផ្សាយគុណខ្មែរទេគឺជាការទាមទារលក្ខខណ្ឌសម្រាប់ប្រយោជន៍របស់គាត់ទី2គាត់និយាយពីបញ្ហាគុណខ្មែរនិងមួយថៃខ្ញុំគិតថាក្នុងនាមសហព័ន្ធយើងអត់ចង់មានការបែងចែកយើងអត់ចង់មានការអួតអាងនាំឲ្យមានការរើសអើងពូជសាសន៍ទេព្រោះទង្វើនេះនាំឲ្យមានការឈ្លោះគ្នាហើយយើងអត់ត្រូវការទេសង្គ្រាមក្នុងនាមប្រទេសមួយដែលមានសន្តិភាពយើងអត់ត្រូវការការឈ្លោះគ្នាឈានទៅរកការស្អប់គ្នាឬសង្គ្រាមទេលោកខូឆាយសង្កត់ធ្ងន់ថាចំពោះបុគ្គលដាវលីដូចខ្ញុំនិយាយឲ្យត្រង់ដរាបណាខ្ញុំនៅជាប្រធានសហព័ន្ធខ្ញុំអត់ស្វាគមន៍គាត់ឡើងសង្វៀននៅកម្ពុជាទេដោយសារបុគ្គលនេះបង្កបញ្ហាម្ដងហើយម្ដងទៀតកាលពីការប្រកួតជាមួយព្រំសំណាងលើកមុនខ្ញុំនៅក្នុងទស្សនវិជ្ជាមនុស្សផ្ទាល់គឺដាវលីដូចពេលមកដល់ព្រមព្រៀងគ្នាឲ្យថាប្រកួតពាក់កងតែដល់ពេលប្រកួតគាត់ទៀមទាការប្រកួតអំបោះឆៅវិញនាំឲ្យពញាពេលកម្មវិធីដល់ជាង1ម៉ោងពេលនឹងដោយសារតែយើងបង្ខំឲ្យព្រមសំណាងព្រមទទួលយកការប្រកួតនឹងបើមិនអញ្ចឹងខូចកម្មវិធីទាំងមូលយើងឃើញថាកីឡាករនឹងគាត់មិនច្បាស់លាស់ក្រឡិចច្រើនក្នុងនាមសហព័ន្ធខ្ញុំអត់ស្វាគមន៍ដរាបណាខ្ញុំនៅជាប្រធានសហព័ន្ធដាវលីដូចមិនអាចឡើងសង្វៀននៅកម្ពុជាទៀតទេបើគាត់នៅតែចង់ឡើងសង្វៀននៅកម្ពុជាខ្ញុំគិតថាគាត់ចាំរហូតដល់ខ្ញុំចុះចេញសិនទន្ទឹមជាមួយគ្នាលោកបានចាត់ទុកវត្តមានដាវលីដូចនៅកម្ពុជាគ្រាន់តែជាការអស់ផ្លូវដើរប៉ុណ្ណោះលោកថាខ្ញុំគិតថាបុគ្គលដាលីដូចគាត់មកកម្ពុជាសប្តាហ៍ថ្ងៃនេះដោយសារតែគាត់អស់ផ្លូវហើយកាលពីគាត់នៅថៃចេញពីថៃទៅមីយ៉ាន់ម៉ាហើយឥឡូវគាត់កំពុងនៅកម្ពុជាដើម្បីស្វែងរកការជ្រកកោនឬអាចថាស្វែងរកការគ្រប់គ្រងដើម្បីចូលសញ្ជាតិអញ្ចឹងខ្ញុំដឹងផែនការរបស់គាត់តែតាមគំនិតផ្ទាល់របស់ខ្ញុំគិតថាអញ្ចឹងក្នុងនាមសហព័ន្ធលោកបានសំណូមពរដល់អ្នកគាំទ្រគុនខ្មែរនិងប្រជាពលរដ្ឋខ្មែរឈប់ចាប់អារម្មណ៍ដាលីដូចបន្តទៀតត្បិតបុគ្គលនេះមិនមែនជាមនុស្សស្មោះត្រង់ដែលស័ក្តិសមនឹងទទួលបានការកោតសរសើររឹតតែមិនមែនជាអាយដលរបស់ប្រជាពលរដ្ឋខ្មែរថែមទៀតមិនតែប៉ុណ្ណោះលោកបានផ្ដាំទៅដាលីដូចទៀតថាបើចង់ផ្ដួលកីឡាករមួយថៃអ្នកអាចទៅប្រកួតនៅសង្វៀនប្រទេសថៃឬទៅប្រកួតនៅភូមាស្រុកអ្នកឯងចុះគុនខ្មែររបស់កម្ពុជាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការយកឈ្នះគូប្រកួតគ្រប់ជាតិសាសន៍មិនត្រូវការពាក់ព័ន្ធអ្នកឯងទេ